អ៊ុំវ៉ាអឺមិនលេងបាត់ពូនអីទេដោយសារតែ unicorn ចូល stock អីភ្ញៀវភ្ញៀវមួយមួយរបស់សារិកាប្រកាសជាដឹងហើយថា unicorn លក់ដាច់ប៉ុណ្ណាព្រោះថារូបរាងគេទូចច្រឡឹងស្អាតមែនតើមកជាមួយនឹងថ្ម3000 mAh RAM 4G និង storage 32ហើយជើងនេះចូលបានតែ2ពណ៌ឯងពណ៌ផ្កាឈូកជាមួយនឹងពណ៌កាត់ស្តាពណ៌គេស្តែពណ៌ពេញនិយមហើយលក់ដាច់ខ្លាំងមែនតើឲ្យតែចូល stock លើកណាមដែលថាលក់បានយូរមកតែ2ថ្ងៃ3ថ្ងៃគឺអស់ stock ឯងបងបងអើយឃើញគេតូចអញ្ចឹងមែនតែគេមកជាមួយនឹងខ្សែសាកឆ្នាំងសាកគេមួយ set មកតែកាន់តែពិសេស tablet unicorn គេនេះគឺយកទៅពីក្រុមការងារបញ្ចូល200វីដេអូជូនដែលមានភាសាខ្មែរចិននិងអង់គ្លេសដែលគាត់អាចរៀននៅក្នុងនឹងបានមើលកំសាន្តផងរៀនផងចំណេញមែនតើតែពិសេសទិញ tablet unicorn នេះទៅមិនមែនបានតែមើលវីដេអូ200វីដេអូហ្នឹងទេមាន game iVava សម្រាប់គាត់លេងផ្ដល់ចំណេះដឹងដល់គាត់ទៀតនិយាយទៅគាត់លេងផងបានរៀនចេះទៀតនិយាយទៅគឺចំណេញមែនតើហើយនៅក្នុង iVava ហ្នឹងមិនមែនជាប្រភេទ game ដែលធ្វើឲ្យក្មេង toxic អីទេគឺជាប្រភេទ game ដែលផ្ដល់ចំណេះដឹងគាត់អាចលេងទៅចេះជាមួយនឹង ABC លេងផាត់ពណ៌ផាត់អីគឺលេងបានទាំងអស់គឺលេងបានច្រើនមែនតើបើសួរថាតូចខ្ជូតអញ្ចឹងហើយលេងបានច្រើនប៉ុណ្្នឹងហើយតម្លៃមិនដែរតម្លៃថ្លៃអត់តម្លៃគឺអត់ថ្លៃទេតម្លៃតែជាង30ដុល្លារទេបងបងអាចទិញយកទៅឲ្យកូនកូនឬក្មួយក្មួយគាត់យកទៅប្រើបានហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះគាត់អាចលេងជាមួយនឹង YouTube មើល YouTube អីបានទៀតឲ្យតែមានអ៊ីនធឺណិត Wi-Fi បងបងអាចឲ្យគាត់មើល YouTube អីបានតាមវីដេអូដែលគាត់ចង់បានចង់មើលអីអញ្ចឹងណាទូអញ្ចឹងមែនណាប៉ុន្តែកម្រិតច្បាស់គេនៅ YouTube អត់ចាញ់ tablet ធំធំទេតោះឥឡូវបានមាន stock ស្រាប់បងបងអាចធ្វើការ order បានតាមរយៈ page សារិកា Cambodia ឬបងបងអាចអញ្ជើញមកដល់ទីតាំងផ្ទាល់ក៏បានដែរទីតាំងយើងនៅបឹងគីងកង2ផ្លូវការ5ជាសាលាយុគន្ធរ។